ប្រិមត្តជាទីមន្ត្រីយើងបន្តចាប់អារម្មណ៍ដែរទៅលើថ្នាក់ដឹកនាំនៅក្នុងមូលដ្ឋានខេត្តបាត់ដំបងឯនោះវិញគឺបានប្រកាសដាច់ខាតប្រឆាំងបាត់ចំពោះក្រុមជ្រុលនិយមដែលធ្វើឲ្យមានការប៉ះពាល់បាទទៅដល់ការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាហើយក៏គាំទ្រយ៉ាងខ្លាំងចំពោះកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណ CLVDTA ក្រុមកំណត់ពិផ្ដើមរបស់ប្រមុខបាទអតីតប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោហ៊ុនសែននិងបន្តមកដល់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាលោកវ៉ាន់ថុលប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តបាត់ដំបងប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះសារសម្ដែងពិសេសរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាដែលបានថ្លែងពន្យល់បន្ថែមពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLVDTAលោកបានថ្កោលទោសនិងប្រឆាំងដាច់អហង្ការចំពោះការញុះញង់បង្កចលាចលសំដៅបំផ្លាញសមិទ្ធផលនិងដំណើរការអភិវឌ្ឍនៃតំបន់ត្រីកោណអភិវឌ្ឍព្រមទាំងអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់សូមបន្តចូលរួមនិងគាំទ្រយ៉ាងពេញទំហឹងដល់ការបន្តអនុវត្តកម្មវិធីនិងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLVDTA របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងការបន្តបេសកកម្មដ៏ឧត្តមឧត្តមនេះដើម្បីឧត្តមប្រយោជន៍ជាតិមាតុភូមិនិងប្រជាជនកម្ពុជាក្នុងនាមដឹកនាំត្រីរាជការមន្ត្រីអវត្តជនបទទាំងមូលបាទសូមធ្វើការគាំទ្រយ៉ាងពេញទំហឹងចំពោះកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLVDTA ដែលយើងខ្ញុំមានការគាំទ្រនេះគឺទី1យើងពិនិត្យទៅលើខេត្តទាំង4រតនគិរីដុលគិរីកញ្ចេះស្ទឹងត្រែងគឺជាខេត្តមួយដែលកំពុងតែមានការអភិវឌ្ឍបាទទី2គឺធ្វើឲ្យប្រជាពលរដ្ឋមានការរីកចម្រើនលើគ្រប់វិស័យទាំងផ្លូវនិងហេដ្ឋារចនាសម្ព័ន្ធសង្គមនិងសេដ្ឋកិច្ចសង្គមបាទទី3កិច្ចសហប្រតិបត្តិការនេះធ្វើឲ្យប្រទេសមានការអភិវឌ្ឍមានការរីកចម្រើនបាទយើងខ្ញុំក្នុងនាមមន្ត្រីអវត្តជនបទនិងមន្ត្រីរាជការទាំងអស់សូមធ្វើការប្រឆាំងដាច់ខាតចំពោះជនជ្រុលនិយមដែលបង្កចលាចលសង្គមនិងបញ្ហា CLVDTA ហើយយើងខ្ញុំនឹងរួមគ្នាការពារសុខសន្តិភាពយើងខ្ញុំនឹងធ្វើការផ្សព្វផ្សាយទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការនិយាយរួមគឺតាមរយៈមន្ត្រីរាជការរបស់យើងដើម្បីធ្វើការផ្សព្វផ្សាយទៅដល់បងប្អូនប្រជាពលរដ្ឋហើយគាត់យល់ជ្រាបអំពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLVDTA នេះសូមបញ្ជាក់ផងដែរថាជាបន្តបន្ទាប់សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានពន្យល់ឲ្យសាធារណជនជាតិនិងអន្តរជាតិកាន់តែយល់ច្បាស់និងស៊ីជម្រៅថាកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍមិនមែនជាការធ្វើឲ្យបាត់បង់ទឹកដីខ្មែរទៅបរទេសណាមួយដោយការចោទប្រកាន់ឡើយមិនមែនជាការអភិវឌ្ឍរួមគ្នាឬចូលហ៊ុនជាមួយគ្នាដោយការមូលបង្កាច់នោះឡើយមិនមែនជាតំបន់ស្វយ័តឬក៏ប្រទេសមួយឡើយគឺដីខ្មែរគ្រប់គ្រងដោយខ្មែរផ្ទុយទៅវិញកិច្ចសហប្រតិបត្តិការនេះគឺជាកិច្ចសហប្រតិបត្តិការគ្នាទៅវិញទៅមកដើម្បីអភិវឌ្ឍតាមតំបន់ជាប់ព្រំដែនក្នុងនាមប្រទេសភូមិផងរបងជាមួយគ្នាឲ្យទៅជាតំបន់មានសុវត្ថិភាពប្រែក្លាយពីតំបន់ស្ងាត់ជ្រងំក្រីក្រទៅជាតំបន់ផ្ដល់នូវផលប្រយោជន៍សេដ្ឋកិច្ចសង្គមដល់ប្រជាពលរដ្ឋនិងជាតំបន់ដែលមានការតបជាប់ប្រព័ន្ធផ្លូវទឹកបណ្ដាញអគ្គិសនីសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃនិងបម្រើដល់វិស័យពាណិជ្ជកម្មទេសចរណ៍ទូរគមនាគមន៍និងសង្គមផ្សេងៗទៀតជាដើម។